បាទសួស្តីបងប្អូនបាទថ្ងៃនេះចេញមកសំពងក្បាលអាឆ្កែអង្គែស៊ីមួយអឺបាទតាមពិត2នាក់ប៉ុន្តែឥឡូវចង់វាយក្បាលអាឆ្កែអង្គែស៊ីនឹងតែមួយឯងបាទហើយអាហ្នឹងវាស្គាល់គ្នាពីមុនមកស្គាល់គ្នាដែរបាទប៉ុន្តែក្រោយមកមានបញ្ហាទៅក៏ខ្ញុំបំភ្លេចចោលទៅក៏មិននឹកនាឈ្មោះអាឆ្កែអង្គែស៊ីនឹងផង បាទខ្ញុំមិនដែលនឹកនាទេតែមកវសុំលុនតួច្រើនលើកច្រើនសារផងខ្ញុំមិនដែលខ្វល់បាទប៉ុន្តែដោយឡែកអាចឆ្កែហ្នឹងបានមិនបានវាចេះតារករឿងខ្ញុំអញ្ចឹងបាទប្រាប់ឯងអាចឆ្កែសំដីអញដូចអាចវាអត់សំខាន់ទេតែសំខាន់ឯងដឹងថាអាចហើយឯងក៏វ៉ែលៀតអាចឆ្កែថោកទៀបមែនឯង សុំវគេត្រូវគេមិនត្រូវឯងឯងឯងរកគួនគេយីអានេះក្បាលដូចឆ្កែងគេស៊ីឯងមកខំប្រឹងស្អីគេអាអញមិនដែលនឹកនាឈ្មោះឯងទេក៏មកញ៉ៃញ៉ៃមើលអញបើឯងឃ្លានអាចទៅស៊ីអាចឯណាតែឯងទៅក៏មកញ៉ៃញ៉ៃជាមួយអញណាសំដីអញដូចអាចដូចនោមរឿងមកអញ អញធ្វើការងារអញទេអញអត់មានទៅពាក់ព័ន្ធជាមួយអាឆ្កែឯងទេបើឯងស្អប់អញក៏មើលវីដេអូអញហើយបានស្អប់អញមើលវីដេអូអញរហូតចឹងជាអាឆ្កែនេះថោកទៀបអីក៏ថោកទៀបសម្បើមនេះឯងអញមិនដែលនឹកនាឈ្មោះពួកឯងផងហ្នឹងអញរស់តែអញតាហើយមិនបើឯងរស់តែឯងហ្នឹងមិនវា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 ត្រូវគ្រាប់ងាប់ឯអាត្រូវគ្រាប់ យ៉ាចង់ជេរពាក្យអាក្រក់ទេអានេះបើឯងនឹងលយឯងលយតែឯងទៅវាថៃអញរស់បែបអញឯងរស់បែបឯងទៅវាថៃចាំបាច់មកញ៉ែញ៉ាយអញធ្វើអីយ៉ានេះរៀនសូត្របានគ្រាន់បើដែរឯងប៉ុន្តែចរិតក្ដួយតែម៉ែវានេះមិនចាអញចង់និយាយធ្ងន់នេះអានេះអញព្យាយាមអត់ណាស់ឯងឆ្លើយណាស់អញព្យាយាមអត់ណាស់ឯងឆ្លើយណាស់ទេ ហើយមិនពួកឯងហ្នឹងនិយាយទៅបាតផ្សារបាតសង្គមហ៎ពួកឯងហ្នឹងអាពួកអញ្ចឹងអញ្ចឹងឯងឯងឯងគិតមិននោះឬម្នាក់ម្នាក់រៀនសូត្របានខ្ពស់គ្រាន់បើដែរអាតែចរិតពីលពីលាវ៉ាសែឯងប្រយ័ត្នឯងចាំមើលតិចទៀតឯងតាតាតាមកទៀតអញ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 បង្ហោះ comment ឯងហ្នឹងបង្ហោះ profile ឯងហ្នឹងហ្មងហើយអញហែកគេឲ្យខ្ទេចហ្មងអញនិយាយរឿងឯងឲ្យអស់ហ្មងយ៉ានេះអញព្យាយាមមិននិយាយមិនស្ដីអញព្យាយាមមិនអើពើជាមួយពួកឯងហ្នឹងអញមិនដែលរំលឹកឈ្មោះពួកឯងហ្នឹងពួកឯងហ្នឹងស្អីហ្នឹងហើយមិនបានចេះមកញ៉ែញ៉ៃញ៉ែញ៉ៃជាមួយអញហ្នឹងអូថោកទៀបសម្បើមមែនអាហើយខ្វះពួកអញញ៉ៃមែនហើយខ្វះអ្នកអញញ៉ៃមែនមកដែរមកញ៉ែញ៉ៃមួយអញទាំងដែលអញមិនដែលនឹកឈ្មោះពួកឯងផងហ្នឹងកុំមកញ៉ែញ៉ៃមកអញទៀតអញប្រាប់ឲ្យហើយប្រយ័ត្នបញ្ហាថ្ងៃក្រោយអញគ្រាន់ប្រាប់ឯងហ្នឹងផ្ដាំទៅអាឆ្កែថោកទៀបហ្នឹងតែប៉ុណ្្នឹងឯងបងប្អូនបាទអធិស្ឋាននិយាយដូចរៀងលើសលួសបន្តិចឯង បើអ្នកផ្សេងអ្នកមិនស្គាល់គ្នាខ្ញុំអត់ក្រៅទេបងប្អូនបាទមានអ្នកខមមិនមកខ្ញុំ2អ្នកអីដែរអាសំដីដូចអាចសំដីអីហ្នឹងប៉ុន្តែខ្ញុំអត់ក្តៅក្រហាយទេតែអ្វីដែលខ្ញុំក្តៅក្រហាយខ្ញុំស្អប់អាចឆ្កែថោកទៀបមួយហ្នឹងខ្ញុំមិនដែលរវល់ជាមួយទេខ្ញុំមិនដែលរំលឹកឈ្មោះវាផងប៉ុន្តែហេតុអីបានវាចេះតែមកញ៉ែញ៉ៃជាមួយខ្ញុំបាទ